AgriSud intervient depuis près de 20 ans au Cambodge. Depuis 2011, en partenariat avec le Conseil général des Hauts-de-Seine, AgriSud accompagne de très petites exploitations agricoles familiales dans leur développement. La ville de Siem Reap, c'est d'abord les temples d'Angkor, une des destinations premières en Asie. La croissance touristique et urbaine s'accompagne par une forte demande en produits frais sur les marchés, bien loin d'être satisfaite par les producteurs locaux. Notamment pour le riz, qui est la culture vivrière de base. Elle est essentielle à la sécurité alimentaire des ménages. Nous avons donc choisi d'adapter des techniques qui associent meilleur rendement et respect de l'environnement. មូលហេតុដែលខ្ញុំបាទចូលក្នុងគម្រោង AgriSud ដោយសារតែគម្រោងក្នុងគម្រោង AgriSud បានផ្ដល់នូវបច្ចេកទេសនិងបទពិសោធន៍ថ្មីៗដែលអាចឲ្យខ្ញុំអាចអភិវឌ្ឍលើការដាំដុះវិស័យស្រូវដែលអាចឲ្យបានទិន្នផលខ្ពស់ជាងមុនមុនពេលខ្ញុំបានចូលគម្រោងរបស់ AgriSud ខ្ញុំបានធ្វើស្រែលក្ខណៈបែបយថាផលដោយយើងធ្វើស្រែដោយទន្ទឹងចាំទឹកភ្លៀងប៉ុន្តែជាមួយនឹងគម្រោង AgriSud បានបង្ហាត់បង្ហាញនៅបច្ចេកទេសនៃការដាំដុះដំណាំស្រូវតាមលក្ខណៈបច្ចេកទេសដែលយើងធ្វើការជ្រើសរើសពូជបានល្អធ្វើដីបានល្អធ្វើស្មៅបានល្អការប្រើប្រាស់ជីលក្ខណៈត្រឹមត្រូវតាមបច្ចេកទេសធ្វើឲ្យដំណាំស្រូវមានការលូតលាស់បានល្អជាងមុនដែលជាការកើនឡើងមួយទ្វេជា2បន្ទាប់ពីយើងបានចូលក្នុងគម្រោង AgriSud ហើយ AgriSud បានដោះបណ្ដាលហើយនឹងលើកទឹកចិត្តឲ្យយើងធ្វើស្រូវលក្ខណៈបែបធម្មជាតិដែលយើងប្រើប្រាស់ជីលក្ខណៈធម្មជាតិហើយកាលណាតែយើងប្រើជីបែបធម្មជាតិការប្រឈមនឹងសត្វល្អិតប្រឈមនឹងជំងឺគឺយើងកាត់ត្រូវបានកាត់បន្ថយជាងមុន Le projet appuie la création et l'accompagnement des groupements de producteurs. Cela permet d'améliorer la commercialisation de la production, la diversification des cultures et l'accès au marché. ខ្ញុំដាំបន្លែដាក់ទៅលក់ក្នុងសន្តាគារចេះដាំដំណាំឆ្លាស់ហើយលក់ទៅសន្តាគារយើងមិនបាច់ចំណាយពេលក្រោកទៅលក់នៅអត់ល្ងុយយើងលក់នៅក្នុងប្រទេសហើយចេះផ្លាស់ប្ដូរមុខបន្លែគ្នាយើងចេះរៀបចំវេចខ្ចប់បានស្អាតចំណាក់កាត់បន្ថយផ្លាស្ទិកហើយក៏បន្លែយើងក៏សុវត្ថិភាពទាំងអ្នកដាំសុវត្ថិភាពទាំងអ្នកហូបមិនបាច់ប្រើថ្នាំពុលមិនបាច់ប្រើជាតិគីមីទៅយើងចំណាយដើមទុនបន្តិចទៅប៉ុន្តែយើងលក់ទៅឲ្យបានថ្លៃសមរម្យទី3យើងអាចថាយើងដាំឆ្លាស់មុខបន្លែគ្នាទៅលក់ស្រួលយើងដាំបានច្រើនមុខទៅយើងលក់បានប្រាក់ច្រើនមួយទៀតយើងអាចចំណេញពេលវេលាយើងអាចមានពេលវេលាយើងដាក់បន្លែទៅពេលព្រឹកប៉ុន្តែយើងអាចមានពេលវេលាពេលល្ងាចយើងអាចទៅរៀនបានយើងអាចមានចំណូលប្រចាំខែដើម្បីការផ្គត់ផ្គង់ដើម្បីការបង់សាលារបស់យើង We're very happy to be using the Shape vegetables. They're much fresher than what we can get from the market. The quality is very good. There's little waste when you use them because you can use almost 100% of what you receive. And we like using them because we know that they don't use chemicals compared to most of the vegetables at the market. We would like to use as much of their product as possible. If they offered more variety, we would also purchase from them. So whatever they produce that we buy, we would choose to buy it from them over the market. Augmenter la production agricole locale, c'est aussi appuyer les agriculteurs dans de nouvelles techniques d'élevage. កាលពីមុនចិញ្ចឹមតិចតួចទេប៉ុន្តែដោយតែមានរីកចម្រើនទៅចេះតែដាក់ច្រើនទៅរហូតដល់ទៅមានមេ2 3កាលពីមុនដាក់តែមេ1មុនដល់នេះរហូតដល់ចិញ្ចឹមមិនបន្តទៀតហើយបានកាត់ចំណាយចំណូលថាចំណេញមកវគ្គចំណេញប៉ុណ្ណេះវគ្គទី1ចំណេញកាត់មកវគ្គវា10 20ចំណេញមកវគ្គមានណាមានមកវគ្គតូចទៀតកាត់អាវគ្គតូចផ្សេងមានអាវគ្គធំកាត់អាវគ្គធំផ្សេងនេះចន្ទនជាងមុនបានកូនរៀនចាប់ដល់ថ្នាក់ទី12ហើយកូនក៏រៀនគួរចាយវាក៏វាចាយច្រើនជាងពីមុន
La mise en place d'une activité de crédit épargne représente un facteur important de structuration des groupements de producteurs. បានជាខ្ញុំស្ម័គ្រចិត្តធ្វើជាគណៈកម្មការព្រោះឲ្យខ្ញុំចង់ឲ្យក្រុមសំយើងខ្ញុំមានការរីកចម្រើនទៅមុខហើយកាត់បន្ថយភាពក្រីក្រដល់ប្រជាជនហើយដល់រយៈពេលដែលខ្ញុំបង្កើតក្រុមសន្សំនេះជាជនយើងខ្ញុំបានធូរមួយកម្រិតដោយសារយើងខ្ចីប្រាក់ជាក្រុមអត់បាក់ស្នាមមេដាយអត់បាក់ប្លង់ដីហើយការថោការទៀបចំពោះក្រុមដែលខ្ញុំសន្សំកន្លងមកគឺមានដំណើរការល្អអាចចែកប្រាក់ដល់សមាជិកខ្ចីបានគ្រប់គ្នា ទៅខ្ញុំចៃលុយពីក្រុមនេះខ្ញុំយកទៅដូចជាធ្វើដូចជាទៅចិញ្ចឹមសត្វចិញ្ចឹមចំណីសត្វឬក៏យកទៅទិញធ្វើមុខរបរផ្សេងៗទៀតណាសន្សំជាមួយគ្នាដាំបន្លែដាំអីបាទខ្វះដើមទុនទៅចិញ្ចឹមចំណីសត្វនោះជ្រូក Nous avons choisi d'effectuer une sensibilisation au niveau des villages par un accompagnement vers l'amélioration de la nutrition des familles, en redynamisant l'image de l'agriculture en milieu rural. C'est pour cela que nous avons mis en place des jardins pédagogiques sur le thème de l'agriculture et de la protection de l'environnement. Le point principal est l'appropriation de ces nouvelles techniques par les paysans. Cela passe donc par des maîtres exploitants, sensibilisés et motivés, qui par leurs conseils diffusent la démarche auprès des autres agriculteurs. បើកាលពីមុនខ្ញុំធ្វើជាសាមញ្ញខ្ញុំមិនមានទំនុកចិត្តពីព្រោះធ្វើពេលណាជួនកាលមានតិចជួនកាលមានច្រើនអត់បានប្រភពពីការសេដ្ឋកិច្ចកាលដល់ពេលខ្ញុំបានចូលក្នុងគម្រោងអាគ្រីសុទ្ធរយៈពេលកំឡុងនេះមកខ្ញុំនឹងបានរៀនបានចេះដឹងច្រើនពីចែកទេសដាំដោះហើយនឹងតម្លៃនៅទីផ្សារហើយនឹងមានទីផ្សារខ្ញុំមានទំនុកចិត្តនឹងធ្វើដើម្បីយកប្រាក់ចំណូលប្រកួតផ្គងក្រុមគ្រួសារខ្ញុំដើម្បីបានកូនរៀនជីវភាពគ្រួសាររបស់ខ្ញុំក៏វាក្រិនជាងមុនហើយបានជោគជ័យខ្ញុំក៏ខំប្រឹងដើម្បីធ្វើបង្ហាញកសិករនៅក្នុងភូមិឲ្យគាត់ធ្វើតាមដើម្បីរកប្រាក់ចំណូលបានជាប្រចាំចំណេះដឹងដែលខ្ញុំបានចេះមកខ្ញុំចាផ្សព្វផ្សាយដល់កសិករក្រៅដើម្បីឲ្យគាត់ធ្វើតាមបានប្រាក់ចំណូលពីការធ្វើអាជីវកម្មកសិកម្មរបៀបក្រូស៊ីហើយខ្ញុំចំណេះដឹងនេះខ្ញុំនឹងបានផ្សព្វផ្សាយដល់អ្នកចិត្តភូមិផងនេះឲ្យគាត់ធ្វើដូចខ្ញុំដើម្បីរកប្រាក់ចំណូលចំណេញច្រើនហើយនឹងមានតម្លៃខ្ពស់នៅទីផ្សារគេទទួលស្គាល់នៅសប្តាហ៍ថ្ងៃនេះព្រោះយើងធ្វើជាបន្លែសុវត្ថិភាពគេនឹងទិញច្រើនហើយប្រាក់គាត់ឲ្យនឹងតម្លៃខ្ពស់ដើម្បីជាសុខភាពនិងសុវត្ថិភាពទាំងអស់គ្នាជាពិសេសគឺកសិករដែលផលិតវាប៉ះពាល់ខ្លាំងបើយើងប្រើជាគីមីបើយើងប្រើជាក្រូស៊ីនេះគឺវាល្អទាំងអស់គ្នាដើម្បីសុខភាពហើយនឹងកាត់បន្ថយពីជំងឺនិងសត្វកតាផ្សេងៗ Notre vocation est de lutter contre la précarité, contre la pauvreté, par la création et l'accompagnement de très petites exploitations et entreprises agricoles familiales qui s'intègrent dans les circuits économiques. Ici à Simriep, cette action a permis en moyenne de produire par an 1800 tonnes de légumes, 200 tonnes de paddy, 85 tonnes de produits d'élevage. Et d'une manière générale, une augmentation de 25 à 30% de la production par rapport à la situation initiale.